បាទជម្រាបសួរលោកគ្រូអ្នកគ្រូនិងសួស្តីបងប្អូនសិស្សានុសិស្សទាំងអស់ថ្ងៃនេះលោកគ្រូនឹងលើកយកនៅចំណុចខកំណត់ធម្មអង្គប្រយ៉ងដែលស្ថិតនៅក្នុងមេរៀនទី2អង្គសៀវស្ពែមមកធ្វើការបកស្រាយបាទអញ្ចឹងយើងទៅមើលចំណុចនឹងតែម្ដងថាតើការកកើតនៅអូស្វែបាទដែលយើងថាជាកមញីនៅក្នុងរុក្ខជាតិអង្គសៀវស្ពែមនឹងតើវាកកើតយ៉ាងម៉េចបាទណាអញ្ចឹងយើងទៅមើលទាំងអស់គ្នាអញ្ចឹងចំណុចដំបូងដែលយើងត្រូវរៀនគឺយើងត្រូវរំលឹកពីរូបផ្គុំរបស់ផ្កាសិនបាទអញ្ចឹងផ្កាយើងមានតងផ្កាយើងមានតបកផ្កាហើយយើងមានសត្វផ្កាណាបាទអញ្ចឹងផ្នែកប៉ុណ្ណឹងវាគឺជាផ្នែកដែលជួយផ្ដល់នៅទម្រង់រូបរាងហើយនឹងការលម្អដល់ផ្កាបាទចំណែកឯតងកេសរឈ្មោលហើយផ្សំជាមួយនឹងផ្លោកលំអងអានេះយើងហៅថាកេសរឈ្មោលមានន័យថាវាជាសរីរាង្គបន្តពូជឈ្មោលបាទចំណែកឯផ្នែកនេះអូវែហើយនេះក៏កេសរញីហើយនេះគឺជាស្តិកម៉ាតបាទទាំង3ហ្នឹងគឺយើងហៅថាកេសរញីបាទជាកន្លែងផលិតកោសិកាបន្តពូជញីរបស់រុក្ខជាតិបាទណាអញ្ចឹងនៅក្នុងវីដេអូនឹងយើងនឹងស្វែងយល់ថាតើកោសិកាបន្តពូជញីនឹងត្រូវបានផលិតឡើងយ៉ាងដូចម្ដេចបាទអញ្ចឹងយើង zoom ចូលទៅមើលតែម្ដងបាទយើងមកមើលនៅក្នុង over អញ្ចឹងនេះគឺជា over បាទហើយនៅខាងក្នុង over នេះអានេះយើងហៅថា overline បាទដល់ពេលម្ដុំនេះយើងហៅថាថងអំប្រីអំប្រីយ៉ុងបាទនឹងម្ដុំនឹងថងអំប្រីយ៉ុងបាទដល់ពេលអាមូលទូចកដានេះអានឹងយើងហៅថា mega sporophyte បាទវាគឺជាកោសិកាដើមដំបូងបាទហើយដល់ពេលនេះអារុនចំហកន្លែងនេះបាទវាអត់បិទចិត្តទេវាចំហណាបាទវាចំហប៉ុណ្ណឹងអានឹងយើងហៅថា microphyll បាទវាគឺជារុនចំហមួយចាំទទួលយកណៃយូបន្តពូជដែលកាត់ពីក្រលំអងហ្នឹងបាទម្ដងថនហ្នឹងណៃយូបន្តពូជនឹងធ្វើមីតោសទៅទៅជាស្ពែមតោសទៀតគឺចូលមកក្នុងហ្នឹងតាមហ្នឹងហើយបាទអញ្ចឹងដល់កន្លែងហ្នឹងខ្ញុំនឹងបញ្យល់ពីការបង្កកំណើតនៅវីដេអូបន្ទាប់ទៀតបាទមិនទាន់ដល់ទេអញ្ចឹងយើងស្វែងយល់ពីរូបគំរបស់ផ្កានឹងសិនបាទអញ្ចឹងនៅពេលយើង zoom ទៅមើលតំបន់អូវែគឺយើងឃើញមានប៉ុណ្ណឹងបាទអញ្ចឹងខ្ញុំនឹង zoom មកទៀតឲ្យឃើញតែ oval ឲ្យឃើញតែថងអំប្រយ៉ងហើយនឹងកោសិកាដើមដែលយើងហៅថា mega sporophyte ណានេះ mega sporophyte នេះបាទអញ្ចឹងខ្ញុំសូមដាក់ទៅជារូបបែបនេះបាទដល់នេះហើយមើលតន់បាទអញ្ចឹងអានេះគឺជា oval ហើយបាទនេះគឺជា oval បាទហើយអពខៀវនេះហើយមានដុំមូលកណ្ដាលពណ៌ខ្មៅនឹងអានឹងជាណៃយោហើយដុំមូលកណ្ដាលពណ៌ខ្មៅនឹងហើយពណ៌ខៀវនេះគឺជាស៊ីតូផ្លាសអញ្ចឹងទាំងដុំមូលកណ្ដាលពណ៌ខ្មៅទាំងពណ៌ខៀវនឹងគឺជា mega sporophyte ដែរជាកោសិកាដើមបាទចានេះ oval បាទអានេះថងអំប្រយ៉ងហើយនេះគឺកោសិកា mega sporophyte យើងហៅថាកោសិកាដើមបាទយើងហៅថាកោសិកាដើមបាទអញ្ចឹងកោសិកាដើមចាប់ផ្ដើមធ្វើមេយ៉ូសបាទអញ្ចឹងធ្វើមេយ៉ូសបង្កើតបានកោសិកាកូនអាផ្លូអ៊ីតចំនួន4ឃើញទេបាទអញ្ចឹងទាំង4ហ្នឹងមានឈ្មោះថា mega spore បាទអញ្ចឹង mega sporophyte ធ្វើមេយ៉ូសបាន mega spore 4បាទអញ្ចឹងក្នុងនោះមាន3ដែលងាប់បាទរួញស្វិតនៅសល់តែ1ទេដែលត្រូវលូតលាស់បាទអញ្ចឹង1ហ្នឹងនឹងពង្រីកស៊ីតូផ្លាសរបស់វាបាទពង្រីកស៊ីតូផ្លាសរបស់វានៅក្នុងថងអំប្រយ៉ងហ្នឹងហើយណៃយូរបស់វាពណ៌ខ្មៅនេះណៃយូនេះចាប់ដើមធ្វើមីតោសបាទដល់ទៅ3ដងលើម្ដងបាន2បាទ2ដងបាន4បាទ3ដងបាទណាវាចាប់ដើមធ្វើដល់លើកទី3គឺបាន8បាទណា3ដង2សេគុណ3ស្មើ8អញ្ចឹងទាំង8ហ្នឹងនឹងធ្វើដំណើរទៅកាន់ទីតាំងខុសៗគ្នាហើយក៏វិវត្តคล้ายទៅជាផ្នែកផ្សេងៗគ្នាអញ្ចឹងវាមានឈ្មោះរបស់វាបាទអូខេ
chẳng pi cái đá cứ chỉ này vô bò lẻ hay bay khẳng lưới cứ chỉ ăn thì bốt và đọc bê bò khmer pi nơi ôm song khang ở bò hôm nè cứ chỉ xin xít và đọc bê bò cả hôm nè cứ chỉ ô ô sphè và cứ chỉ cầm mạng như vậy đại thở cho ru bằng câu cầm nát ở khai thì chia si gột nè ở khai thì chia si gột và chúng đầm na này ca co ca thằng âm bị giống như co đầm na này ca co ca cao sự ca bản to bụi nhí cứ miên bản năng đại bắt đầu âm chân vì mega spore hit rồi mê gió tới chia mega spore bùng rít sự phai thấm và sau để môi thế bay ngóp chẳng môi nắng bùng rít sự phai thấm hái này vô với thơm mi to bay đòn thiệt bằng cả bàn này vô cùng bay không nó miên bay chỉ ăn thịt bốt miền pí chỉ là vô bò lé hai cả hôm cả đá mùi ní chỉ ô sve hai nông pí song kháng chỉ xin xin xịt bà chẳng ca bằng co ca và lật cao dự ca bằng to bụi nhí cứ miền tại bản năng tì chẳng là cứ xong bà châu viên được khả nông ca vĩnh bằng tại bà này cứ là cứ xong cụ hội đạch được lại bà này bà chẳng là đi phá lòng ông là đi stạch mát này over và không over mean over đại dương khởi rụp đàm từ bóng á và chẳng video thay này cứ miên tại phần năng tế ở quân đất ở khnết để bạn tạm đàn tế sản xuất đập tăng vị đàm rồi đào chập bạn.